បងប្អូនច្រើនហើយកម្មវិធីរបស់យើងនៅអត់ទាន់ចប់ទេណាបងប្អូនស្ដាប់ពាក្យបន្តបន្តយើងក៏ជួបជាមួយនឹងបទចម្រៀងអ្នកចម្រៀងហើយកុំភ្លេចណានៅរៀបរៃបន្តបន្តយើងក៏ជួបជាមួយនឹងតារាគេយុវកម្មវិរបស់យើងជាមួយនឹងកញ្ញាយូរីនិងវត្តមានរបស់លងលីគួន